ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះអេដមីនមកសុំណែនាំផលិតផលលេលីបមុខមួយប្រភេទដែលសារលើនឹងគឺកំពុងតែមានប្រម៉ូសិនពិសេសហ្មងលេលីបមុខ brand ម៉ាលីសដែលជាប្រភេទលេលីបមុខនាំចូលមកពីប្រទេសថៃហើយជាប្រភេទលេដែលជួយឲ្យស្បែកមុខរបស់យើងភ្លឺថ្លាសស្អាតមានបញ្ហាគ្រប់បែបយ៉ាងគឺសិតតែអាចប្រើប្រាស់បានមិនថាជាជ័រឬមួយក៏អាចក្រួយឬមួយក៏ស្បែកជ្រីវជ្រួញគ្មានសំណើមឬក៏មានបញ្ហាមុនឬក៏ផ្ទៃមុខប្
ទុនរលោងមានសំណើមមកគួរជាទីស្រឡាញ់ចឹងហ្មងហើយឥឡូវនេះប្រម៉ូសិនពិសេសលោកអ្នកដែលទិញលេមលីចំនួនមួយខ្លងថែមជូនម៉ាស់បិទមុខចំនួន5សន្លឹកហើយបើសិនជាទិញចំនួន2ខ្លងថែមជូនរហូតដល់ទៅ13សន្លឹកឯណោះអញ្ចឹងរុះរាន់ឡើងអាចតកតងមកកាន់លេខទូរស័ព្ទដែលមានដាក់លើនឹងរូចេស្រាញ់លេមលី សូមស្វាគមន៍មកកាន់ឆានែលឌីអេបុកសង្ខេបរឿងអេដមីនមកសង្ខេបរឿងជាបន្តទៀតគឺរឿងជួបស្នេហ៍ខកក្តីស្រមៃភាគទី23ហើយមុននឹងសង្ខេបរឿងនេះអេដមីនសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ហ្វេនអេមីនឈ្មោះថានីលីនដែលបានសរសេរថា I love you អេដមីន ចូលចិត្តគ្រប់រឿងដែលអេដមីនសម្រាយអរគុណច្រើនហើយហ្វេនទី2មានឈ្មោះថាស្រីលក្ខសរសេរថាចូលចិត្តបងណាស់អរគុណពិតៗនិងហ្វេនទី3គឺមានឈ្មោះថាមើលឡា សរសេរថាលើកទឹកចិត្តអេដមីនអរគុណច្រើនអរគុណហ្វេនៗទាំងអស់គ្នាដែលលើកទឹកចិត្តអេដមីនសម្រាប់ហ្វេនដទៃទៀតដែលចង់លើកទឹកចិត្តអេដមីនអាចផ្ញើជាថវិកាមកកាន់គណនីធនាគារ ABA របស់អេដមីនដោយដែលបាននោតនៅក្នុងនឹងរួចជាស្រេចសម្រាប់វគ្គនេះមួយអឺនឹងអ្នកប្រុសទី2មកដល់តាមផ្លូវក៏នាំគ្នាកេងនៅខ្ទមបាក់បែកសិនតែមួយអឺអត់កេងទេអង្គុយឲ្យញឹមដាក់អ្នកប្រុសទី2រហូតអ្នកប្រុសទី3អ្នកប្រុសទី3ក៏សួរថាអត់កេងទេមួយអឺថាកុំខ្វល់ពីខ្ញុំអ្នកប្រុសសម្រាកចោះសម្រាកចោះអ្នកនេះរបស់ខ្ញុំនិយាយថារឿងនេះសុបាយចិត្តជាងគេបំផុតគឺបានមើលមនុស្សដែលយើងស្រឡាញ់កេងលក់អានឹងគឺសុបាយចិត្តហ
ថាការពិតទៅគឺដោយសារតែគាត់ខ្លាចភាពងឹតគាត់បានអង្គុយក្បែរភ្លើងគាត់ក៏រៀងអត់សូវខ្លាចតែបើថាចាញ់ឆ្ងាយពីភ្លើងអញ្ចឹងចេះតែមានអារម្មណ៍ខ្លាចខ្លាចពេលហ្នឹងអ្នកប្រុសទី3ក៏កាន់ដៃរបស់មួយអឺជាប់ហើយសួរថាឥឡូវហ្នឹងលេងអីហើយនៅមួយអឺថាឥឡូវបានធូរហើយហើយបន្ទាប់មកទៀតគាត់ក៏បាននិយាយទៅកាន់អ្នកប្រុសទី3ថាគាត់មិនដឹងថាម៉េចទេឲ្យតែនៅចិត្តអ្នកប្រុសទី3បេះដូងរបស់គាត់ចេះតែលោតញាប់រហូតអ្នកប្រុសទី3សួរថាចុះមានណាដឹងរឿងនឹងអត់អត់មានទេអត់តមានពេលប្រាប់អ្នកនាងរបស់ខ្ញុំនៅឡើយទេបើសិនជាជួបនឹងប្រាប់ហើយតែអ្នកប្រុសទី3ក៏ថាបានហើយកុំប្រាប់រឿងនឹងដល់អ្នកណាគេប្រាប់តែខ្ញុំម្នាក់បានហើយហើយក៏ព្យាយាមកេងក្បែរក្បែរមួយអឺចាំកាន់ដៃមួយអឺងឯក្បាលមួយអឺខ្លាច់មួយអឺខ្លាចហើយមួយអឺក៏កេងលក់ទៅអ្នកប្រុសទី3អាពេលគេកេងលក់លួចឲ្យញឹមតែម្នាក់ឯងរហូតខាងសេនាដៃឆ្វេងបាក់ស្មៅថ្ងៃនេះព្រមនិយាយជាមួយនឹងអ្នកប្រុសទី2របស់យើងតាមស្រួលហើយដំបូងឡើយគឺគាត់ត្រូវបានសត្រូវសម្លាប់ប្រពន្ធហើយនឹងកូនរបស់គាត់អីចឹងណាហើយគាត់ជាមនុស្សដែលអស់សង្ឃឹមតែតាល់ម្នាក់ទៅហើយតែជួបជាមួយនឹងព្រះអង្គម្ចាស់ទី13ព្រះអង្គម្ចាស់ទី13ក៏បានប្រាប់គាត់ថាឲ្យមកចូលរួមក្នុងបាក់របស់គាត់ទៅប្រពន្ធកូនរបស់គាត់នឹងរស់ឡើងវិញហើយព្រោះអីគាត់នឹងស្រាវជ្រាវរោគថ្នាំផលិតថ្នាំអមតៈនឹងដើម្បីឲ្យមនុស្សស្លាប់ហើយរស់ឡើងវិញបានអញ្ចឹងគាត់សង្ឃឹមថាកូនប្រពន្ធរបស់គាត់នឹងរស់ឡើងវិញទើបគាត់ធ្វើតាមមេបៈសមោទាំងអស់ហើយខាងរិនជីក៏ថាហើយដល់ចង់ឲ្យកូនប្រពន្ធខ្លួនឯងរស់ឡើងវិញសុខចិត្តទៅសម្លាប់ជីវិតអ្នកដតីអញ្ចឹងមែនម្នាក់នឹងក៏និយាយថាព្រះអង្គម្ចាស់ទី13បាននិយាយថាបើសិនជាយើងផលិតអាថ្នាំអមតៈនឹងបានមនុស្សលើផែនដីដែលស្លាប់ទៅនឹងរស់ឡើងវិញទាំងអស់ដែលនេះគឺជាគំនិតមួយដែលឈួតឈួតរិនជីក៏ហួសចិត្តណាស់មិននឹកស្មានថាមានអ្នកជឿគំនិតឈួតឈួតអញ្ចឹងសោះហើយម្នាក់ប្រុសនឹងក៏ចាប់ផ្ដើមនាំផ្លូវអ្នកប្រុសទី2របស់យើងទៅជួយសង្គ្រោះក្មេងទាំង300អ្នកនឹងតែបានសង្គ្រោះមកទាំងផុយស្រួយបានន័យថាងាយងាយហ្មងណាហើយនាំក្មេងទាំងអស់នឹងចេញមកក្រៅផ្ដាល់ចំណីផ្ដាល់អីឲ្យក្មេងទាំងអស់នឹងញ៉ាំនឹងឯងក៏ប៉ុន្តែអ្នកប្រុសទី3បាននិយាយទៅកាន់រ៉ែនជីថាយើងមិនទាន់អាចទុកចិត្តអាសេនាដៃឆ្វេងម្នាក់នឹងបានទេនៅចាំតាមដានមើលជាបន្តទៀតដែរ
Ranji ក៏សួរថាលោកនឹងមិនទាន់ជឿជាក់គេទេអី Ranji គាត់និយាយដូចជឿទុកចិត្តម្នាក់នឹងហើយចឹងណាអ្នកប្រុសទី2ក៏ថាមើលទៅនាងអតចរិតពេលខ្លះក៏ដូចជាតួស្រីដែរឆោតឆោតចាប់ឆាប់ជឿគេ Ranji លឹងអន់ចិត្តហ្មងទៅប្រៀបធៀបខ្ញុំជាមួយនឹង You are the right តែអ្នកប្រុសទី2ក៏ថាមិនដូចគ្នាទាំងស្រុងទេយ៉ាងណាក៏ដោយ Ranji គឺនៅតែជា Ranji ជានិច្ច Ranji លឺចឹងហើយសុវ័យចិត្តមែនទេដែលគេអត់ធៀបខ្លួនទៅនឹង You areខាងអ្នកប្រុសទី3គាត់បាននិយាយថាគាត់នឹងទៅរកបងប្រុសរបស់គាត់ពិភាក្សាថាត្រូវគួរធ្វើយ៉ាងណាជាបន្តទៀតហើយរ៉ែនជីក៏ថាមើលចាស់ឥឡូវហ្នឹងលោកភ្លេចពាក់មុខយ៉ាក់លើមុខហើយមុខការចេះណាហើយខាងអ្នកប្រុសទី2របស់យើងក៏ខំធ្វើមុខស្ងួតមកវិញមិនអីទេសប្បាយចិត្តទៅពួកឯងថ្ងៃនេះយើងបានធ្វើរឿងល្អហើយអ្នកប្រុសទី2ក៏បាននិយាយថាថ្ងៃក្រោយមិនឲ្យនាងទៅណាឆ្ងាយពីខ្ញុំទេនៅក្បែរខ្ញុំទៅស្រួលខ្ញុំមើលថែនាងហើយពួកគេក៏អញ្ញឹមដាក់គ្នានឹងទៅបន្តដំណើរជាមួយគ្នាទៀតអ្នកប្រុសទី3អានេះឆ្លងទឹកណាដល់ពេលទៀងដៃមួយអឺមកដូចជាអោបមួយអឺអញ្ចឹងដែរហើយក៏បេះដូងលោតញាប់រៀងរៀងខ្លួនមួយអឺគិតក្នុងចិត្តថាវាគឺជាវិការវាបហាខាងផ្នែកបេះដូងពិតប្រាកដណាហើយចំណែកឯអ្នកប្រុសទី3នេះវិញទៅជាអោនថាបមួយអឺមកខ្សើតឲ្យដើមមកក៏ញញឹមហើយនឹងនិយាយថានាងធ្វើឲ្យបេះដូងរបស់ខ្ញុំទន់ខ្សោយហើយដូច្នេះនាងត្រូវតែទទួលខុសត្រូវចំពោះវាមួយអឺក៏និយាយថាខ្ញុំទទួលខុសត្រូវក៏បានដែរក៏ប៉ុន្តែអ្នកប្រុសហ่าគួរគ្រប់គ្រងខ្លួនឯងឲ្យល្អទៅកុំឲ្យធ្វើអីខ្ជូតខ្ជូតគួរឲ្យស្រឡាញ់ពេកដោយសារពួកគេបំបែកគ្នាហើយណាត់ជួបគ្នា3ថ្ងៃក្រោយអញ្ចឹង3ថ្ងៃក្រោយក៏មកជួបគ្នានៅទីតាំងដើមរៀងរៀងខ្លួនប្រុសមកបាននិយាយថាតាំងពីយើងចេញមកអត់ដែររំលឹកពីយានស៊ីសោះតួស្រីក៏ថាពិតមែននេះខ្ញុំបានចាប់អារម្មណ៍ទេហើយប្រុសមកក៏គាត់និយាយរំលឹករឿងអតីតកាលរបស់គាត់ថាបើសិនជាកាលនៅតូចតូចគាត់មកភ្នំហ្វូជីនោះហើយគាត់មិនចេញពីភ្នំហ្វូជីត្រូវរស់នៅទីនេះរហូតគ្រប់យ៉ាងប្រហែលជាមិនបែបនេះទេគាត់ប្រហែលជាមានឱកាសមានសង្ឃឹមជាមួយនឹងតួស្រីច្រើនណាតែតួស្រីក៏ថាមនុស្សយើងអាចផ្លាស់ប្ដូរពេលក្មេងផ្សេងពេលធំឡើងក៏មិនដឹងថាយើងនឹងផ្លាស់ប្ដូរអីខ្លះដែរពេលហ្នឹងប្រុសមកក៏គាត់និយាយថាតើអារម្មណ៍គាត់នៅពេលនេះគឺអត់មានផ្លាស់ប្ដូរទេគាត់ស្រឡាញ់តួស្រីតាំងពីតូចរហូតដល់ឥឡូវហ្នឹងអត់ផ្លាស់ប្ដូរឡើយតួស្រីបាននិយាយថាគាត់មិនល្អអីណាស់ណាទេគាត់គឺជាមនុស្សដែលប្រើអារម្មណ៍ច្រើនឆេវឆាវមួម៉ៅមិនមែនជាសភាពនារីអីចឹងណាក៏ប៉ុន្តែខាងប្រុសមកក៏ថាពិតមែនហើយនាងចូលចិត្តប្រើអារម្មណ៍ក៏ប៉ុន្តែធ្វើមិនទៅខ្ញុំចូលចិត្តនាងខ្ញុំស្រឡាញ់នាងខ្ញុំស្រឡាញ់នាងតួស្រីអាចនិយាយពាក្យហ្នឹងទេក៏ដេញវាយប្រុសមកតែមកដល់កន្លែងតួប្រុសបដាឲ្យតួប្រុសឈោមមើលពេលតួស្រីក្រឃើញតួប្រុសឈោមមើលគាត់ក៏សវ៉ាឈប់សកម្មភាពអីទាំងអស់ឈោថ្មឹងតួប្រុសក៏បានសួរថាអ្នកទាំងពីរមកវិញហើយអីហើយខាងប្រុសមកក៏ថាយើងមកវិញហើយហើយនៅបាក់ថ្នាំមនុស្សគឺទៅទេស្អាតអត់មានបានដំណឹងអីទេចាំមើលជៀនហានហើយនឹងខាងប្អូនប្រុសទី3មកវិញមើលតើមានដំណឹងអីឬក៏អត់ពួកគេក៏សម្រេចទៅតាមនឹងចាំជួបគ្នាចាំប្រជុំគ្នាតែពេលហ្នឹងខាងកូនចៅរបស់ប្រុសមកក៏មកដល់ប្រាប់ថាមានការជាបន្ទាន់ឲ្យប្រុសមកជួយទៅដោះស្រាយភ្លាមភ្លាមមានគេចង់ជួបពេលហ្នឹងប្រុសមកក៏ថាបើអញ្ចឹងប្រពន្ធសម្លាញ់នៅជាមួយនឹងជៀនស៊ីសិនទៅណាខ្ញុំទៅដោះស្រាយបន្តិចសិនហើយចាំខ្ញុំមកវិញតួស្រីសុំទៅដែរតែប្រុសមកបដាយទៅទេគាត់ឲ្យនៅជាមួយយានស៊ីសិនទៅតែគាត់ទៅទាំងអាឡ័យដែរណាតួស្រីអត់និយាយជាមួយនឹងពូប្រុសទេដើរទៅរៀងរៀងខ្លួនតួប្រុសក៏ដើរមកសួរតួស្រីថារបួសមិនខាយតួស្រីថាអត់អីទេចាស់ការចង់ចាំមានចាំអីខ្លះឬក៏អត់តួស្រីថាអត់ចាំអីទាំងអស់តួប្រុសក៏ថាគាត់ចង់ឲ្យតួស្រីនឹងមានការចង់ចាំមកវិញខ្លះពួកអីគាត់ក៏ធ្លាប់បាត់បង់ការចង់ចាំមិនស្គាល់តួស្រីដូចគ្នាដែរអារម្មណ៍ពេលហ្នឹងគឺពិបាកទទួលយកណាស់គាត់ចង់ឲ្យតួស្រីចង់ចាំទោះបីជាបន្តិចបន្តួចក៏ដោយគឺយើងអាចងាយស្រួលក្នុងការផ្សះផ្សាទំនាក់ទំនងមកវិញណាតែតួស្រីគាត់អត់មានចង់ផ្សះផ្សាអ្វីទាំងអស់ដើរចេញពីយានស៊ីទៅពួកគេបានមកពិភាក្សាគ្នារកក្មេងជាបន្តទៀតដោយសារក្មេង300នាក់ហ្នឹងទំជួយខ្លះបានខ្លះៗតែប៉ុណ្ណោះនៅសល់ច្រើនអ្នកទៀតហើយពួកគេក៏ពិភាក្សាគ្នាថាតើអ្នកប្រអងម្ចាស់ទី13ហ្នឹងយកក្មេងៗឯទៀតហ្នឹងទៅលាក់ទុកនៅឯណាដេញសួរសេនាដៃឆ្វេងម្នាក់ហ្នឹងឯងសេនាដៃឆ្វេងក៏ថាតាមការប៉ាន់ស្មានរបស់គាត់ប្រហែលជាយកទៅលាក់នៅគ្រួសារកុងតែគ្រួសារកុងហ្នឹងគឺត្រូវបានព្រះអង្គម្ចាស់ទី6ទៅសើមកេតក្តីហើយខាងម្នាក់ហ្នឹងគាត់និយាយថាព្រះអង្គម្ចាស់ទី13និងព្រះអង្គម្ចាស់ទី6តាមពិតត្រូវគ្នាទេអញ្ចឹងគាត់អាចទៅសើបអង្កេតគ្រួសារគង់យកទៅហ៊ានទៅទុកក្នុងនឹងតែតាមពិតគាត់ជួយលាក់ក្មេងៗនៅនឹងកថាបានដែរឲ្យតួប្រុសតួស្រីរបស់យើងសាកត្រឡប់នៅទៅមើលនៅគ្រួសារគង់វិញហើយក៏សម្រេចតាមនឹង
ពួកគេនៅពេលដែលបានមកដល់គ្រួសារគង់ពួកគេក៏សេវាដើរត្រួតពិនិត្យក្នុងផ្ទះទាំងអស់ដោយសារផ្ទះនឹងលែងមានមនុស្សនៅហើយក៏ប៉ុន្តែឃើញដានជើងក្មេងៗដែលមានឈាមនៅនឹងដែរក៏ដើរតាមដានជើងនឹងទៅជួបបន្ទប់សម្ងាត់ដែលគេលាក់ក្មេងៗនឹងក្រឃើញក្រុមតាហ៊ានអ្នកយាមពាកនឹងនាំគ្នាលេបថ្នាំបំពុលស្លាប់បាត់អស់ភ្លាមៗទៅក៏ឃើញពួកគេស្លាប់ភ្លាមហ្មងគួរឲ្យងឿងឆ្ងល់ខ្លាំងណាស់ហើយពួកគេក៏ជួយសង្គ្រោះក្មេងៗទាំងអស់នឹងត្រឡប់ចេញមកក្រៅតែមើលទៅម្នាក់សេនាដៃឆ្វេងម្នាក់នេះសង្ស័យតែមានពីរុតអីក្នុងខ្លួនហើយដល់ពេលតួប្រុសតួស្រីរបស់យើងអាចបានគិតអីច្រើនទេសេវាជួយក្មេងទាំង10នាក់ជាងនឹងចេញមកសិនដល់ពេលចេញមកដល់ខាងក្រៅក៏ត្រូវបានប៉ះធំៗទាំង4ហុំព័ទ្ធជាប់និងចោទថាគ្រួសារគង់នេះហើយគឺជាមេប៉ស្រមោលហើយកំពុងតែចាប់ក្មេងៗដើម្បីយកទៅបូជានឹងឯងតួស្រីក៏ថាកុំតន់អាកាត់សេចក្តីគ្រាន់តែមើលឃើញនឹងភ្នែកឯសោះសូមស្ដាប់ពួកយើងពន្យល់អធិប្បាយសិនទៅទោះប្រុសថាពិតមែនហើយយើងជាមេប៉ស្រមោលមិនកាត់បើក្រុមគ្រួសារគង់របស់យើងហើយនិងក្រុមគ្រួសារមនុស្សប៉ថ្នាំសំខាន់សំខាន់ទាំងអស់ហ្នឹងគឺត្រូវបានមេប៉ស្រមោលនឹងចាប់យកអស់ទៅហើយហ្នឹងអ្នកដែលជាមេប៉សមោលគឺព្រះអង្គម្ចាស់ទី13ក៏ប៉ុន្តែពួកក្រុមមេប៉ទាំង4នឹងបាននិយាយថាព្រះអង្គម្ចាស់ទី13អីគឺគ្រួសារគង់ហើយនឹងខាងមនុស្សប៉ថ្នាំគឺខ្ញុំជាអ្នកជួយថ្ងៃនោះគឺដោយសារតែមានការឡោមព័ទ្ធពីមនុស្សប៉សមោលចង់ចាប់អ្នកទាំងអស់គ្នានឹងតែសំណាងល្អខ្ញុំបានទទួលសបុត្រពីព្រះអង្គម្ចាស់ទី13ឲ្យមកជួយទាំងគ្រួសារគង់មកជួយទាំងមនុស្សនៅប៉ថ្នាំអញ្ចឹងពួកគេសុទ្ធតែមានសុវត្ថិភាពនៅក្នុងប៉ជាមួយយើងហើយថែមទាំងឲ្យសបុត្រទៅតួស្រីតួប្រុសយ៉ាងអានថែមទៀតផងសបុត្រមកពីឪពុកម្ដាយរបស់តួប្រុសអានទៅគឺសវត្ថភាពធម្មតាដោយប៉ទាំង4ជួយគាត់សវត្ថមកពីមនុស្សប៉ថ្នាំអានទៅគឺពួកគាត់សិស្សច្បងតួស្រីមានសវត្ថភាពធម្មតាគឺមនុស្សប៉ទាំង4នឹងជួយគាត់ក៏ប៉ុន្តែមនុស្សប៉ទាំង4នឹងថាចៃដន្យដល់ហើយព្រោះអីគឺព្រះអង្គម្ចាស់ទី13ជាអ្នកផ្ញើសវត្ថឲ្យពួកយើងមកជួយគាត់ចឹងព្រះអង្គម្ចាស់ទី13មិននឹងអាចខ្លាយទៅជាមេប៉សមោលបានទៅគាត់ថាក្រុមតួឯករបស់យើងគឺសត្វតែជាមនុស្សកុហកថាតួស្រីនឹងគឺធ្វើពុតជាមិនដឹងតាមពិតស្វាមីរបស់ខ្លួននេះហើយជាមេប៉ស្រមោលនោះបើមិនអញ្ចឹងទេចាំជួបតទល់មុខគ្នាទៅហើយក៏អញ្ជើញព្រះអង្គម្ចាស់ទី13មកខាងព្រះអង្គម្ចាស់ទី13ដើរមកនិយាយប្រាប់តួប្រុសថាគឺតួប្រុសនឹងហើយជាមេប៉ស្រមោលហើយធ្វើជាឈួតអស់រយៈពេល2ឆ្នាំបាត់បង់ការចងចាំអីនឹងតាមពិតទុកពេលវេលាដើម្បីរៀបចំគម្រោងការប៉ស្រមោលរបស់ខ្លួនហើយក៏សុកចិត្តរៀបល្បិចចាប់ម្ដាយឪពុករបស់ខ្លួនចេញពីផ្ទះនឹងគឺដើម្បីយកក្មេងៗមកលាក់ទុកធ្វើពិធីបូជានៅក្នុងផ្ទះរបស់ខ្លួនកុំឲ្យមានគេដឹងព្រោះអីគិតថាផ្ទះនឹងអត់មានអ្នកណានៅទេហើយម៉ាក់ប៉ាក៏អត់ដឹងដែរព្រោះអីចាប់ចម្រិតចេញទៅអស់ហើយគឺជាល្បិចដ៏ធំបំផុតអីចឹងទៅតួប្រុសក៏ថាគាត់មិនមែនបែបហ្នឹងទេហើយព្រះអង្គម្ចាស់ទី13នឹងបាននិយាយលើកទៅដល់មេប៉ខ្មោចថែមទៀតផងមេប៉ខ្មោចនឹងដើរសម្លាប់មនុស្សគ្រប់ទីកន្លែងជាប៉ដែលមិនស្លូតត្រង់អីទេក៏ប៉ុន្តែជាមួយនឹងប្រពន្ធរបស់យិនស៊ីតួស្រីរបស់យើងអត់ធ្វើបាបទេថែមទាំងយកចិត្តទុកដាក់ថែទាំថែមទៀតផងមើលទៅអ្នកទាំង3នាក់ប្រហែលជាមានទំនាក់ទំនងអីហើយតែយិនស៊ីក៏ថានេះគឺជារឿងគេឈ្មោះកិត្តិយសគ្រួសារខ្ញុំកុំយកមកលាយឡំបង្កាច់បង្ខូចគ្នាតែព្រះអង្គម្ចាស់ទី13ថាគឺលោកទេជាអ្នកបង្ខូចខ្ញុំមុនថាខ្ញុំគឺជាមេប៉សមោលតាមពិតខ្លួនឯងសោះឥឡូវបើសិនជាខ្លួនឯងស្អាតស្អំឲ្យពួកយើងឆែកទៅបើសិនជារកឃើញកំពីវេទមន្តនៅទីហ្នឹងគឺបានន័យថាអ្នកទាំងអស់គ្នាគឺជាប៉ស្រមោលនឹងពិតប្រាកដមែនហើយបងអូនទី3ក៏ថាដើម្បីបង្ហាញពីភាពស្អាតស្អំរបស់ពួកយើងមិនខ្លាចឲ្យអ្នកទាំងអស់គ្នាឆែកទេឆែកគ្រប់មើលទៅហើយប៉ទាំង4នឹងក៏ចាប់ផ្ដើមមកឆែកឆែកខ្លួនអ្នកទាំងអស់គ្នានឹងរកអត់ឃើញអីទេតែសំខាន់ទៅរកប៉ចំមកវិច្ឆ័យមួយអើឃើញកំពីមួយក្បាលមែនគ្រប់គ្នានាំគ្នាភ្ញាក់ផ្អើលមែនទេមួយអើនិយាយថានឹងមិនប្រវេចរបស់ខ្ញុំទេបន្ទាប់ពីជួយក្មេងរត់មកលឿនពេកប្រញាប់ក៏យករបស់នៅក្បែរដៃស្មានតែរបស់ខ្លួនឯងតាមពិតមែនរបស់ខ្ញុំផងហ្នឹងហើយបន្ទាប់មកទៀតណាពួកនឹងក៏កំពុងតែឆ្ងល់ថាប្រវេចនឹងបានមកពីណាក៏ស្រាប់តែម្នាក់សេនាដៃឆ្វេងនោះចេញមកហើយក៏រົບស្ដាច់ប៉សមោលរបស់យើងខ្ញុំបានសម្លាប់ក្មេងៗទាំងអស់នោះហើយដែលពាក្យនេះធ្វើឲ្យមេប៉ទាំង4នឹងកាន់តែយល់ច្រឡំទៀតដែរថាតួប្រុសរបស់យើងជាមេប៉សមោលហើយជាពិសេសបងអូនទី2ខឹងខ្លាំងមែនទែនគាត់ចាញ់បោកឲ្យមួយនឹងនាំឲ្យមួយនឹងចូលក្រុមធ្វើឲ្យក្រុមរបស់ខ្លួនទៅជាអញ្ចឹងបាត់អស់ទៅហើយអ្នកប្រុសទី2ក៏ចង់វាយម្នាក់នឹងហើយម្នាក់នឹងក៏សវ័តទៅសុំជំនួយពីមេប៉ទាំង4ប្រាប់ថាគឺអ្នកប្រុសយិនស៊ីនេះហើយជាមេប៉សមោលហើយបងប្អូនគ្រូសាគង់ទាំង3នាក់នេះធ្វើបាបខ្ញុំណាស់ប្រើខ្ញុំសពសារពើឥឡូវខ្ញុំមានឱកាសក្នុងការដកខ្លួនហើយសូមមេប៉ទាំង4និងព្រះអង្គម្ចាស់ទី13ទទួលយកខ្ញុំផងព្រះអង្គម្ចាស់ទី13ក៏ថាយើងមិនអាចទទួលយកឯងបានទេព្រោះឯងអំធ្វើអំពើអាក្រក់ច្រើនណាស់តែយ៉ាងណាក៏ដោយឯងអាចទៅនៅក្នុងភូមិគ្រឹះសិវិយដើម្បីកែប្រែកំហុសបានអីចឹងណាម្នាក់នឹងក៏អរគុណហើយមកឈរខាងព្រះអង្គម្ចាស់ទី13នឹងឯងដែលគ្រប់គ្នាខឹងខ្លាំងមែនទែនហើយនិយាយថាព្រះអង្គម្ចាស់ទី13នឹងឯងគឺជាមេប៉ស្រមោលតែគ្មានអ្នកណា
chưa tới cả chập đám vay kia tớ vinh tớ mau tớ vinh tớ mau hai bên nâng khang bỏ mặt mặt đó bàn chào mà sao hối nâng nôm kia kịch luôn ở bạc tử nâng sao tại cổng mẹ bạc tàng bút nâng bảo mặt chá tì đập bầy bộ kê các bạn rất cách đã chi sai mà cho mỗi kia tôi sẽ chi cho mỗi tôi bảo ai chân ta tôi bây giờ khôi kê tử dụng khôi cho mỗi dạng nào cả đai ta xâm khán thật tốt luôn ai ở miền sạp tập hiếp cho môn sân bộ kê mặt đó cả lại vinh cả chạy mơ thật không dự phân nâng miền ấy được gọn đôi chị ở miền bằng chị ấy tế ta xâm khán tôi bảo có thay dạng nào cả đai khang bảo mà chắc thì đợi bây mình ban trong xâm lạp nhóm rồi cả trong xâm lạp bụi dương tế mà nè cả chân ta hai đại tế tôi bảo vì phía chân thang bà sân chị nhóm cứ chê mê bạc xâm áo khai khai ta hai khi mình ai ត្រូវគេសម្លាប់បានទេបើសិនជាខ្ញុំស្លាប់ទៅព្រះអង្គម្ចាស់ទី13ពិបាកក្នុងការរកអ្នកមកជំនួសហើយគាត់ត្រូវពពិលក្មេងៗទាំង3រយអ្នកហ្នឹងទៅកន្លែងបូជាដើម្បីសម្លាប់ចោលទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងថ្ងៃក្រោយទៅគាត់ងាយស្រួលក្នុងការយកក្មេងទាំង3រយហ្នឹងទៅកន្លែងបូជាហើយហើយបើសិនជាមានគេចាប់បានថាគាត់ដឹកជញ្ជូនក្មេងទៅគាត់អាចទម្លាក់កំហុសថាអូហ្នឹងគឺគាត់ជួយសង្គ្រោះក្មេងទាំងអស់ហ្នឹងពីក
chát tì đập bay anh với ngày nắng cứ quạt ba mình chia con trai rồi bắt quạt thì ra ngày nắng quạt nắng riệp chấm ao mẹ bạn từng buôn mà rủ rừng đặt máu chỉ mùi nắng diên si hai quạt chia được cả nắng đập bay nghi sưu ai con trai rồi bắt quạt nom comment comment tập nôm mùi để quạt chơi rồi tục chụp nôm sầm rạp bôi chi ai chẳng từ chứng chấp đam prate bắt cá có sừng khâm than nặng ban chụp mật thẹt cha cha rư mùi con mình nuốt cha cha để quạt score không bị chập chập nè để sập tại hai nắng ở rù lăng vinh bàn nè nè ตัวสไลด์ยาสเพิ่งนั่งมาเมื่อเคยท่าเชียสเพิ่งคลายคลายเต้มันเปิดปากกาเต้ใต้เมื่อเติร์ดเฟอร์เสดียงหรือบอกใบบัดจังงั้นมีนปลอมคลายคลายจังเตอร์แต่สำคัญมีนอ่ะซ้อมมาจ้าดามตะเซกูซองซาได้จีเน่บังการสเพิ่งนั่งล่างตะเซปิ่งไปชลายฉลองคณีไอเนลเลนนั่งไอจังเตอร์ไฮปุ๊กเกสรับแต่บัดเจียนแฮนตัวโปรท่าเจียนแฮนปะฮาเจียนแม่รำขมาอินผู้ไอได้ซาตะเกนนอมอาเซนาได้ช่วยนุโจมาเติร์ดเฟอร์ยันทะเลโจขนองอันเตะใบนี้ปอนติใบทับบั
Renji cha. Khot lư baib nang mne mne ko hieng sbai chat dai dang tha nea pro ti 2 ma snasna chmuoy nang Renji hai mue tau. Renji ma tam luong jian han men ta jian han khang khluon ai na ta Renji prab tha nea na ko ai thveu mien kom hok kho chkong kat lang dai. Jeung mich ko mon thveu chat a chreu salah tau hai ro vithi chuoy doh srai khnie tau. Hai khang jian han ko nea ta mon sdap piek samdai Renji te. Renji tieng jian han lang chuop mong ot ai tau na te oi sdap ko nyei oi chop. ទោះជាលើកនេះលោកចាញ់បោកគេក៏ដោយក៏ប៉ុន្តែសម្រាប់ខ្ញុំលោកគឺជាសភាពបរិសុទ្ធដ៏អស្ចារ្យម្នាក់ជាអ្នកក្លាហានជាអីនៅក្នុងបេះដូងរបស់គាត់អីចឹងណាភួយអីរ៉ែនជីនឹងក៏ជាអ្នកទៅជួយម្នាក់នឹងជាមួយនឹងជាហានដែរអញ្ចឹងគាត់ក៏មានកំហុសដូចគ្នាដែរហើយខាងជាហានអលហើយឥឡូវចេះទៅបើសិនជាយើងធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកហើយយើងគួរតែរកមធ្យោបាយដើម្បីជួយពួកគេវិញទៅ នាំគ្នាធ្វើຫມိတ်ឲ្យគិតពីបញ្ហានឹងបានណាតារ៉ែនជីអាចជួយខ្ញុំបានឬក៏អត់រ៉ែនជីថាជួយបានគ្រប់ពេលវេលាទាំងអស់ហើយក៏និយាយត្រូវគ្នាវិញទៅហើយឱបគ្នាថែមទៀតផងមើលទៅគេចាប់ផ្ដើមមានទំនាក់ទំនងស្នេហាជាមួយគ្នាហើយ ទូស្រីមិនអស់ចិត្តទេអានសភៅនឹងហើយគិតរហូតដោយសារតែក្នុងនឹងគឺគេមានចិត្តរៀបរាប់ពីស្នេហារបស់គេនៅក្នុងសភៅនឹងដែរពពួតអ្នកបង្កើតសភៅនឹងឡើងហ៎ហើយទូប្រុសក៏បានមកដល់លមមទូស្រីហាក់បីដូចជាលែងចង់ធ្វើជាបាត់ការចង់ចាំទៀតហើយតែនិយាយជាមួយយិនស៊ីធម្មតា ដោយសារតែពេលនឹងយិនស៊ីកំពុងតែមានបញ្ហាគាត់ចង់នៅតស៊ូជាមួយយិនស៊ីជាមនុស្សស្រឡាញ់គ្នាអញ្ចឹងណា តែលើកនឹងជាស៊ីជាអ្នកប្រាយកំណត់វិញម្ដងគាត់បានចេញថាគាត់មិនអាចការពារប្រពន្ធសម្លាញ់បានទេដោយសារលើនេះគឺគាត់ជាសត្រូវរបស់ពិភពគុណហើយគេម្នាក់ម្នាក់សិតតែចាត់ទុកគាត់ថាជាមេបៈសមោលអញ្ចឹងនៅជាមួយគាត់គ្មានសុវត្ថិភាពទេគាត់ឲ្យទួស្រីទៅនៅជាមួយនឹងលោកមេបៈខ្មោចទៅប្រុសម៉ាប់ទៅគឺសុវត្ថិភាពជាងតែទួស្រីគាត់ថាគាត់អត់ទៅទេលោកជាតែរុញខ្ញុំទៅឲ្យនៅជាមួយគេលោកមានសួរចិត្តខ្ញុំអត់ថាខ្
tê ta tua sợi bên nó bậc cách đã hàng ca món quạt mình tơ na tê cứ quạt trăng nơi chụp mũi yên si trăng nơi chụp mũi yên si ah bên môi chụp vật được bọc quạt năng an quạt ở thở ca ai từng ah hai quạt á ao tua sợi ao tua pro hai quạt thả bộ phận sầm lạnh được môn tơ ta tua pro prom hai tê ao khi nhau mèo tua pro prom ao bên lực năng tua sợi cả ao tua pro vinh hai tua pro có ao prom ao tua sợi top to vinh đá lực năng quạt mềm bầm nón thang trăng bắt đặt tranh bị tua sợi đá còn ao tua sợi vừa bạc để xa quạt á tua sợi khăng khăng mình tên lộc mấy cái chơi chơi tập thôi khi nhau khăng chăng khi nhau bắt khăng lộc hai lỡ lộc mà thôi khi nhau khăng lộc tiệt hai tua sợi cả rốt tranh màu
tua pro a pen nâng mục tua srei mục lăng snuot tai pe tua srei tâu bát á sai lăng srah tam pất cô tua srei sao lư kê nhây chân nhây pi sbai chật hai rương nâng kê ko slash trâm tai pa nâng sôm rong cham tam đan tê sna phía krau chi bần to tiết hai video robot admin chong nhây tham min channel chum nôn pi ti mui cứ da box ti pi cứ da sân khai prương complete chui check subscribe channel thamay bo admin mà nẹ mui phong nè. Ok con chan, bye bye.